អ្នកស្ម័គ្រចិត្តមកដល់កន្លែងបណ្ដុះបណ្ដាលត្រួតពិនិត្យការបោះឆ្នោតមុនការបោះឆ្នោតប្រតិបត្តិវគ្គផ្ដាច់ប្រាក់នៅថ្ងៃអាទិត្យនេះវេទិកាការពារសិទ្ធិរៀបចំការបណ្ដុះបណ្ដាលនេះជាផ្នែកមួយនៃការប្រមូលក្រុមសង្គមស៊ីវិលដ៏ធំមួយដើម្បីឆ្លើយតបទៅនឹងការខឹងរបស់មហាជនចំពោះការខកខានក្នុងការតាមដានការបោះឆ្នោតនៅជុំទីមួយកាលពីថ្ងៃទី14ខែឧសភាកន្លងទៅ មនុស្សរាប់សែននាក់បានចោះឈ្មោះធ្វើជាអ្នកតាមដានការបោះឆ្នោតនៅថ្ងៃអាទិត្យនេះការបង្កើតក្រុមអ្នកតាមដានការបោះឆ្នោតនេះកើតមានឡើងក្រោយតែកជនចូលឈ្មោះខាងប្រឆាំងលោកខេមលខេលីដារុកលូនៃបកស៊ីHPទទួលស្គាល់ថាខ្លួនធ្វើប្រហែលក្នុងការត្រួតពិនិត្យការបោះឆ្នោតនៅជុំទី1គណៈបកនេះថាខ្លួនមានអ្នកតាមដានគ្រប់គ្រាន់ហើយយឺតយ៉ាវក្នុងការបោកចំនួនឆ្នោតខណៈមានការចោទពីការបន្លំការបោះឆ្នោតហើយប្រធានសភាដីលោកអេដូហ
there were enough irregularities. We just don't know how many, what it amounts to. មកដល់ក៏លោក Erdogan ប្រហែលជាឈ្នះពិតប្រកបមែនប៉ុន្តែវាច្បាស់ណាស់ថាមានភាពមិនប្រក្រតីច្រើនគ្រាន់តែយើងមិនដឹងថាប៉ុន្មាននោះតើវាមានចំនួនតិចជាង 1% ឬចំនួន 1% ឬក៏ច្រើនជាងនេះជាទូទៅរឿងនេះវាមិនលើសពី 1 ទៅ 2% នោះទេប៉ុន្តែគ្មានវិធីដឹងឲ្យច្បាស់នោះទេប្រសិនបើគ្មានអ្នកសង្កេតការណ៍ឬអ្នកតំណាងសញ្ញលក្ខណោទាំងនោះលោក Erdogan ច្រានចោលពីភាពមិនប្រក្រតីដោយអះអាងថាការបោះឆ្នោតនោះត្រឹមត្រូវការបារម្ភរបស់អ្នកបោះឆ្នោតកើនឡើងមុនការបោះឆ្នោតប្រដាប់ប្រកនៅថ្ងៃអាទិត្យនេះបន្ទាប់ពីរដ្ឋមន្ត្រីមហាផ្ទៃលោកស៊ូឡៃមែនស៊ួយលូថាក្រុមសង្កេតការបោះឆ្នោតដ៏សំខាន់ឈ្មោះ OVOTC នឹងត្រូវបានហាមប្រាមមិនឲ្យចូលរួមត្រួតពិនិត្យ They probably know that the second round រដ្ឋបាលប្រហែលដឹងថាការបោះឆ្នោតនៅជុំទី2នេះនឹងប្រកាសប្រកាសខ្លាំងដូច្នេះរដ្ឋមន្ត្រីមហាផ្ទៃលោកស៊ួយលូចង់ឲ្យច្បាស់ថាមិនមានអ្វីខុសកើតឡើងនោះទេប៉ុន្តែអ្នកតាមដានខ្លោះមើលការបោះឆ្នោតនៃវេទិកាការពីស្ត្រីក៏បដិញ្ញាដូចគ្នាមិនឲ្យមានអ្វីខុសកើតនៅថ្ងៃអាទិត្យនេះដោយអះអាងថាការបោះឆ្នោតនេះសំខាន់ណាស់ពីកាដនអនរកអយសាយបឈិកម៉ាជាស្ត្រីម្នាក់ការទៀមទីឲ្យតម្លៃសញ្ញលឹកឆ្នោតគឺជាតម្លៃនៃជីវិតអ្នកវាជាការទៀមទីខ្លួនយើងការរស់រានរបស់យើងនិងការរស់រានរបស់ប្រទេសយើងពលរដ្ឋជាងពាក់កណ្ដាលនៅទួគីគឺជាស្ត្រីហើយស្ត្រីតែងត្រូវបានចាត់ទុកថាមិនសូវសំខាន់មិនត្រូវបានគេអើពើនឹងទុកចោលគ្មានអនាគតទន្ទឹមនឹងនេះស្ត្រីជាច្រើនងាយទទួលរងអំពើហិង្សាដូចនេះការទៀមទីឲ្យតម្លៃលើសន្តិឆ្នោតរបស់យើងគឺជាការទៀមទីអ្វីៗគ្រប់យ៉ាងលោកអេដឺកានថាការបោះឆ្នោតថ្ងៃអាទិត្យនឹងត្រឹមត្រូវអ្នកតាមដានត្រួតពិនិត្យការបោះឆ្នោតរាប់សែននាក់នៅទូទាំងប្រទេសទូគីកំពុងធ្វើការដើម្បីធានាថាការបោះឆ្នោតនោះពិតជាត្រឹមត្រូវដោយការលើកឡើងមែនពីរដ្ឋធានី Washington ខ្ញុំជ្រាវណ្ណរិទ្ធ VOA